បើគឺជាប្រភេទរថយន្តដឹកកៅស៊ូហើយនៅរថយន្តដឹកដែកដែលរថយន្តដឹកដែកគឺចតនៅស្ពាននឹងតាមកន្លែងទីបាត់ដល់រថយន្តដឹកដែកគឺនៅចតស្ពានអត់នៅចតស្ពានតាមកន្លែងដែលគឺបានដល់ក្រោយវាអឺបានដល់បុកយ៉ាងពេញនឹងហឹងតែម្ដងបាទបាទប្រិមត្ត